budak iya kudu tolong. Ia dapati kotoran ku budak iya. Dia bukan itu. จูริสูสุสระอีปริมาตอคเนียเบอร์ตลำจุคเนียสายจิตทำไมจุมันยังไงไม่ได้ดูสมรายเรื่องขนมชนในฮาริยานาบ้านจุคเนียบางทีจุมันใส่เรื่องทำไมสุรลังแต่มันเนาะเราบอกเปิดเตียนนสีดำเป็นจำนองเชียงแท้บ่ตองจูขมาวได้จะใส่เรื่องแบบเพลินทนงานกำลังเยี่ยมปีมีอยู่ประชุมมือครอมบ้านทั่วตำนานแรงตะลึงพนมบ่ตองเลี้ยงกำซานแต่ก็เตยคอมอดคอก็เตยวิญญาณขโมยเปรย์ดอกไก่สหายในเลือพนมนุโจสันทัดขมิ้นใส่มันเนี่ยขนมจำนองโปเก้กระหูดอกสลับเจ้าเปิดหลังคลายเตยจะเชียงกอบในเลือพนมนุจงดังใส่เรื่องบัดนึงจำนวนปัญญาตะเชียงนะต่อติดตามนั้นการสำรายบกยมตั้งออกนี้แล้วเปลี่ยนมันอาจจะรวมฉันแนวเตเลกรางระบายแอดมินดำไปจุดใจกำสันจมูกแอดมินดังโปรเมนทำไมอมปีกาผลิตมิตรการระบายแอดมินได้เมนลิงเนื้อขังกล้ามจับดาวใส่เรื่องดำบกยังเคยถ่ายรูปเพียบกับบังหายอมปีสตรีมันเนี่ยได้เมนชมูทางมายาได้เนี้ยมันจูบเหตุการเปิดได้ทะเลาะผลิตจะใส่เรื่องมาดองมกให้แต่กดกับเมนใส่เรื่องมวยเตี้ยได้กดบานจูบประเทศได้ที่เนี่ยบรรดาบกใส่เรื่องเกิดจับดาวบังหายอมปีคอมเมนต์ใส่ปีเนี่ยได้เมนชมูทางมายาหนึ่งอาตาได้โปเก้คือจุดมัดแพร่เดือดจัดสนัดหนึ่งคนนี้คือขยับโปเก้กำปงแต่ได้เลงกำแสนเนื้อตีนี้เนื้อตีนู้จมูกคนนี้ปุ่มนายเครียดปีคนนี้บันไตซ้อนนาไล่เมื่อเตอโปเก้คือเปิดจิตศาสนาหนึ่งสลายคนนี้ครั้งน่ะบรรดาเราเพียงก่อการมาเคยอาตากำปงแต่ในขนมบรรทุปีนี้ชิมวยหนึ่งมายาได้ซาตาผลมาทั้งไงนี้สลาระบบโปเก้สมระเติมมินเป้ได้เลงแข่งกลายจมูกคนนี้บานจรันให้ก็กำปงแต่งกอยกระแทกนึ่งแต่ได้เลงเนื้อตีนาบนต่อเตี้ยใต้ผมตอนนักเคยโนเต้แต่เพียงนุกอาตาก็สลับแต่โยกกระดาษชุดมอดแต่ประดับจรมอหาโดยจิมินปัญหาไว้อันจังเนื้อเปมายาสู้ท่าไอมินการไอได้เต้เพียงนุกแต่เนียงทาเหมือนไอโนเต้ให้เพียงนุกมายาก็สลับแต่หาโดยเจียบังหายการะภัยคลายนั่งเอาไว้มาย่างรู้ก่อลีอาตาตลอดเต้าเตี้ยวิ่งเนื้อเปได้เกดาเจนเต้ก็ไม่รำหาโดยจิมินเอาไว้มาย่างกำปงแต่สำลังเกปีคังกรายหมกกันเนียงยางจำไล่แต่เนียงก็เหมือนจับอารมณ์ก็บรรทอเปียสบายเชื้องบ่มร้องหนังดาเจนเต้หาตาก่อหมกเลียเกหนึ่งหมดเฟียเนื้อเปได้เกกราวหมกเต้ในยัยจิมวยนังอาตาก็สลับแต่โดยเจียเคยมีมนุษย์มันเนี่ยโดยเจียขโมยอันจังกำปงแต่ชอสำลังปีขังกราวหมกมือหมกกันเนียงให้บานบันเต้ก็บานเตวินเต้เป็นนุอาตาก็ชงอทามายาสำลังเอาไว้ก็ได้โจเตมือปีนี้ใต้ก็เหมือนบานเคยเอาไว้นุเต้ใบเต้จะเคยมาได้ระบาดตากำปงแต่หนึ่งปฏิหารใบเตวินรุ่นเนียงก็ได้ตลอดเตปฏิหารวินหนึ่งบานเคยอย่างปกระบาดตาเติบแต่มวกดอกปฏิหารด้วยขี้เนี่ยรุ่นก็จุ่มเรียบเลี้ยก็เต้บรรดามาดูเพียงก่อการมาเปยกมายากำปงแต่หนึ่งปฏิหารจุ่มครัวซาระบาเก้จำในบองปลอระบาเก้ก็กำปงแต่จุ่มจมวยหนึ่งมัดแพร่เพราะนัดขี้เนี่ยเติบบอตองจุ่มขี้เนี่ยในเลือพนมเป็นเนียงเลือกตักแต่เอาเพียบองปลอระบาเก้ก็บานสดับลือก็จับอารมณ์ด้วยขี้เนี่ยหนึ่งบานจียิ้มสมบองปลอระบาเก้อาเก้บันเตยจมวยได้ตะโมกมองปลอระบาเก้เหมือนจองโยลพร้อมนุเต้แต่เนียงเนื้อตายตัวตุยซ้อมท่านเนียงนึ่งมันบังกอปัญหาอ่อยโปเก้นุเต้ระหดโปเก้ก็โยลพร้อมอ่อยเนียงเต้พลิมนุกมายาก็บานคอเตยอาตาดำใบบบโปเก้เตยจมวยขี้เนี่ยโดยซาแต่จิมมัดล้อหนึ่งขี้เนี่ยเตยน้าก็เตยจมวยขี้เนี่ยได้ให้อาตาก็โยลพร้อมแต่ในขนมเปในยัยตุรศัพท์นุรูปเพียวก็บังหันคืนทันเนียงกำปงแต่จรุสะยางจรันเมื่อเตยคือปัจเจจำไลครั้งหน้าโดยจะเนียงกำปงแต่เชื่อไว้มายางจังฮันเนียงก็ตอบเตยมายาแทจำเนียงเตสะซัวสมการอนุญาตปีมาได้นั่งปกระบอเนียงสั้นเพราะเหมือนตอนจะบ้ามันอายสำรัดโดยครูนอายบานโนเต้มาต้องมาปรึกษามายาก็เติบแต่ระบอตาดำใบช่วยในยัยมาได้ปกระบออาตาดำใบสมการอนุญาตเป็นในยัยชิมวยมาได้ระบอตากดฮะบารอมนึ่งปุ่มเฮียนสำรัดจัดอ่อยเตยโนเต้นึ่งยกแหล่ท้าอ่อยเตยซูปาระบอเกสันเตยไปด่าปกระบอเกดาวโชมกกดก่อสไลทานโนเฮ้ยทั่วเนี้ยคือปัจเจเคาะจัดครั้งหน้าเพราะเนี้ยคือจองเตยครั้งโดยขี้เนี่ยแต่ปกระบอเกก็ตอบเหมือนมาเตียท่า no problem ทั่วเนี้ยหนังมายาคือปัจเจสบายจัดครั้งหน้าให้เมื่อเตยมาได้ระบาดตาก็สบายจัดได้บ้านสำหรับบำน้องไอโกนบ้านเตยได้เลี้ยงจุ่มมันแพ้แต่ตึกมกระบกดหาโดยเจียบารอมครั้งโดยขี้เนี่ยบรรทมกมายาก็เลียอาตาเตยพเทวินสันดำใบเตยเรียบจอมซอมประเดะมวยจำนวนดำใบเตรียมเตยได้เลี้ยงหลังพนมบ่อตองโน่แต่นเปได้เลียอาตาเจนเตยเกก็สลับแต่หาโดยเจียเคยเอาไว้มาย่างกำปงแต่โชว์เนอปีกรายอาตาอย่างกวยคล้ายนึ่งเหม็นพนัยปอกระหอมพองได้แต่เนี้ยเหมือนบ้านปรับอาตาโนเต้ก็ประยับจะเจนปีตีโนเต้จำนวนอาตาเนเปได้ดาวโจเตเว้นก็สลับแต่ลือสำเลงบอกเบายังจำไล่ในขนมบรรทบมวยขนมเตระบาเก้เปได้เกเรียบหนังดาวโจเตมือปกระบาเก้ก็สลับแต่ดาวโจมกหนังเชียมในยัยบังไว้
ធ្វើឲ្យនាងលែងចាប់អារម្មណ៍ពីបន្ទប់នោះទៅបន្ទាប់មកថ្ងៃស្អែកម៉ាយ៉ាក៏បានរៀបចំខ្លួនរួចរាល់ជាមួយនឹងបងប្រុសរបស់គេនិងបានលាគ្រួសាររបស់គេដើម្បីធ្វើដំណើរទៅឡើងភ្នំបោះតង់ជាមួយនឹងក្រុមរបស់ពួកគេនោះហើយពួកគេក៏ធ្វើដំណើរទៅកាន់ផ្ទះអាតាដើម្បីទៅទទួលនាងក៏បានជួបនឹងម្ដាយរបស់នាងចំណែកអាតាកំពុងតែនិយាយជាមួយឪពុករបស់នាងផងដែរមុននឹងចាក់ចេញទៅបន្ទាប់មកពួកគេក៏នាំគ្នាចេញទៅជុំគ្នានឹងឡានជិះឡានឈ្នួលបន្តទៅជាមួយគ្នានិងជុំគ្នាទាំងសប្បាយចិត្តតែម្ដងភ្លាមនោះម៉ាយ៉ាក៏ស្រាប់តែសម្លឹងឃើញមានមនុស្សពីរកាម្នាក់ឈរសម្លឹងនាងនៅក្បែរផ្លូវយ៉ាងចម្លែកពេលដែលនាងជិះហួសបានបន្តិចក៏ស្រាប់តែឃើញក្មេងប្រុសពីការនោះក្នុងសភាពយ៉ាងគួរឲ្យខ្លាចកំពុងតែឈរមាត់ផ្លូវសម្លឹងមកកាន់នាងដដែលនេះហាក់ដូចជាមិនប្រក្រតីណាស់ប្រហែលគឺជាខ្មោចនៅតាមផ្លូវហើយបន្ទាប់ពីធ្វើដំណើរអស់រយៈពេលជាច្រើនម៉ោងមកពួកគេក៏ធ្វើដំណើរទៅដល់ផ្ទះសំណាក់នៅឯជើងភ្នំនិងនាំគ្នាចុះពីលើឡានដើម្បីសម្រាកមួយយប់សិនតែតាក៏ស្រាប់តែបង្ហាញអាការៈដូចជាចុកពោះយ៉ាងចម្លែករួចមិត្តគេម្នាក់ក៏បានចូលទៅបង់លុយផ្ទះសំណាក់ជាមួយនឹងម្ចាស់ផ្ទះសំណាក់ស្រីម្នាក់ដែលមើលទៅគាត់ហាក់ដូចជាចិត្តល្អខ្លាំងណាស់បានបញ្ចុះតម្លៃឲ្យពួកគេទៀតបន្ទាប់មកពួកគេក៏ចូលទៅស្នាក់នៅក្នុងបន្ទប់ផ្ទះសំណាក់នោះរហូតដល់ម៉ោង 4 ទៀបភ្លឺក៏ឃើញតាក៏បានដឹងខ្លួនពីគេនិងមានអាការៈដូចជាមិនសូវស្រួលនៅក្នុងពោះនោះទេក៏ព្យាយាមដាស់ម៉ាយ៉ាតែនាងពុំព្រមភ្ញាក់នោះទេក៏សម្រេចចិត្តថាមិនចង់រំខាននាងក៏ដើរទៅម្នាក់ឯងពេលដែលនាងដើរទៅកាន់បន្ទប់ទឹកទាំងសភាពជុំវិញគឺស្ងាត់ជារងំតែម្ដងរហូតដើរទៅដល់បន្ទប់ទឹកនាងក៏បិទទ្វារនិងចាប់ផ្ដើមធ្វើកិច្ចធុរៈរបស់នាងដែលកំពុងតែមករដូវនិងបានស្រាថោក្នុងនោះដែលប្រឡាក់នោះច្រកទៅជាមួយនឹងថង់ខ្មៅមួយតែភ្លាមនោះនាងក៏ស្រាប់តែហាក់ដូចជាមានអ្វីម្យ៉ាងកំពុងតែឈរនៅពីក្រោយនាងនិងបានលូកដៃមកចាប់ទាញថង់ខ្មៅនោះយកទៅរួចនាងក៏ព្យាយាមងើយមើលខាងលើក៏ស្រាប់តែឃើញមានបិសាចមួយដែលមានភ្នែកពណ៌ក្រហមរូបរាងយ៉ាងគួរឲ្យខ្លាចកំពុងតែអោនសម្លឹងមកកាន់នាងធ្វើឲ្យនាងគឺពិតជាភ័យខ្លាចខ្លាំងណាស់ក៏ស្រែកពេញនឹងតែម្ដងរួចក៏សម្លេងឮទៅដល់អ្នកគ្រប់គ្នាក៏ប្រញាប់រត់មកមើលនាងនិងព្យាយាមគូសទ្វារហៅនាងតែពុំឃើញនាងមកបើកទ្វារនោះទេរហូតបានបន្តិចទ្វារក៏របើកឡើងតែក៏ឃើញថានាងហាក់ដូចជាចម្លែកនិងបាត់បង់ស្មារតីបានទៅហើយបន្ទាប់មកពួកគេក៏នាំនាងចូលទៅក្នុងផ្ទះសំណាក់វិញនិងព្យាយាមសួរនាំទៅកាន់នាងថានាងកើតអ្វីបានឃើញអ្វីរហូតដល់ថ្នាក់ស្រែកឮពេញផ្ទះសំណាក់បែបនេះរហូតនាងមិនព្រមនិយាយអ្វីសោះតែបានបន្តិចនាងក៏សម្រេចចិត្តនិយាយយឺតអំពីអ្វីដែលនាងបានឃើញមុននោះដែលនាងបានឃើញស្រមោលខ្មៅដ៏ខ្ពស់មួយមានរូបរាងចម្លែកនិងមានភ្នែកពណ៌ក្រហមយ៉ាងគួរឲ្យខ្លាចនៅក្នុងបន្ទប់ទឹកនោះបន្ទាប់មកមិត្តរបស់បងប្រុសម៉ាយ៉ាក៏បានមកលួចប្រាប់ម៉ាយ៉ាថាឲ្យបងប្រុសរបស់នាងនិងម៉ាយ៉ាត្រូវតែជូនអាតាទៅផ្ទះវិញនៅថ្ងៃស្អែកវាប្រសើរជាងព្រោះមើលទៅអាការៈរបស់នាងដូចជាមិនសូវស្រួលនោះទេបន្ទាប់មកព្រឹកស្អែកអាតាក៏ស្រាប់តែបង្ហាញអាការៈធម្មតារស់រាយដូចជាពុំមានរឿងអ្វីកើតឡើងកាលពីយប់អញ្ចឹងធ្វើឲ្យអ្នកគ្រប់គ្នាគិតថាប្រហែលជាមិនចាំបាច់ជូននាងទៅផ្ទះនោះទេរួចពួកគេក៏បន្តដំណើរដើម្បីឡើងទៅលើភ្នំដែលជាគោលដៅរបស់ពួកគេបោះតង់នោះរហូតពួកគេក៏ធ្វើដំណើរទៅដល់ចង្កេះភ្នំដើម្បីសុំឯកសារនិងទិញសម្បត្តិដើម្បីឡើងទៅលើភ្នំបោះតង់ក្នុងពេលដែលកំពុងតែអង្គុយរង់ចាំមិត្តភ័ក្តិរបស់គេទៅរត់ឯកសារម៉ាយ៉ាក៏ស្រាប់តែបានឃើញលោកយាយចំណាស់ម្នាក់កំពុងតែអង្គុយពីចម្ងាយនៅឯជម្រាលភ្នំសម្លឹងមកកាន់នាងយ៉ាងចម្លែករួចនាងក៏សួរអ្នកគ្រប់គ្នាថាបានឃើញលោកយាយម្នាក់កំពុងតែអង្គុយនៅខាងមុខនោះឬក៏អត់ហើយគ្រប់គ្នាក៏ងាកទៅក៏និយាយដូចគ្នាថាគឺឃើញធម្មតាមានអ្វីដែរទេរួចនាងក៏ថាមិនអីទេគ្រាន់តែសួរលេងនោះទេរួចគ្រប់គ្នាក៏នាំគ្នាសើចលេងតែបងប្រុសរបស់ម៉ាយ៉ាក៏ហាមពួកគេថាកុំឲ្យនិយាយលេងសើចនៅទីនេះមិនមែនជាកន្លែងដែលអាចលេងសើចផ្ដេសផ្ដាសនោះទេចំណែកម្ដាយរបស់តាកំពុងតែចូលទៅសម្អាតបន្ទប់កូនស្រីរបស់គាត់ក៏បានឃើញសក់របស់នាងជ្រុះយ៉ាងច្រើននិងមានក្រដាសប្រឡាក់ឈាមមួយដុំផងដែរធ្វើឲ្យគាត់គឺពិតជាបារម្ភពីកូនស្រីរបស់គាត់ណាស់ចំណែកក្រុមយុវជនឡើងភ្នំពួកគេក៏ប្រមូលផ្ដុំគ្នាដើម្បីជាទឹកចិត្តជាធ្លុងមួយក្នុងការឡើងភ្នំជាក្រុមមួយនេះហើយក៏ចាប់ផ្ដើមបន្តដំណើរឡើងទៅគោលដៅដែលពួកគេចង់ទៅបោះតង់នោះចំណែកឪពុករបស់តាក៏កំពុងតែនិយាយជាមួយប្រពន្ធរបស់គាត់ដែលប្រពន្ធរបស់គាត់និយាយថាគាត់បារម្ភពីអាតាណាស់ហើយមុននេះគាត់បានឃើញសក់និងមានឈាមលើក្រដាសក្នុងធុងសម្រាប់បន្ទប់របស់អាតាតែឪពុករបស់នាងក៏ថាអូនបារម្ភច្រើនពេកហើយក្មេងៗគេចេះមើលថែគ្នាហើយចំណែកអាតាពេលដែលឡើងភ្នំបានមួយសន្ទុះនាងក៏ស្រាប់តែចាប់ផ្ដើមបញ្ចេញអាការៈចម្លែកតែមើលទៅដូចជាកំពុងតែហត់ទើបគ្រប់គ្នានិយាយថាបើនាងហត់ពុំអាចបន្តដំណើរទៅមុខពួកយើងនឹងអាចសម្រាកសិនបានតែនាងនៅតែធូរស្ងៀមនិងបញ្ចេញអាការៈចម្លែកពុំតបឆ្លើយអ្វីនោះទេទើបម៉ាយ៉ាព្យាយាមហៅនាងនិងដាស់សតិនាងនិងស្រែកខ្លាំងៗមួយសន្ទុះទៅធ្វើឲ្យនឹងដឹងខ្លួនត្រឡប់មកវិញរួចគ្រប់គ្នាក៏រកកន្លែងសម្រាប់សម្រាកបន្តិចទៅពេលគ្រប់គ្នាកំពុងតែអង្គុយសម្រាកអាតាក៏ស្រាប់តែងើបដើរចេញទៅកាន់មាត់ទឹកមួយនៅ
ในเรือพนมโนนึ่งกำปงแต่การทองขมายเอาไว้มาย้างบ่โจตึกขนมตักโนเพียมโนมายาก็ด่าเตอรอกอาตาสู้นอมทาเนียงกำปงแต่ทัวไว้ไปด่าตาเงียมกก็สรับแต่ปลายพนัยเตยจีบปัวซออย่างกูไอ้คล้ายนึ่งเลือกได้เตยจะระบายกอเนียงซึ่งแต่ได้จอสลับเตยให้สอบเป็นรูปเพียบก็บังแหงเขินเมียนขโมยสตรีมันเนี่ยกำปงแต่พอเจนปีขนมตักนึ่งอ่อนได้ลางหมกขังเลือคือเปิดจีกูไอ้คล้ายครั้งน่ะจำในอาตาก็ปลายเตยจีรุกเรียงสตรีจำนำมันเนี่ยนึ่งในใยคลังหมกมายาธามาจากสตรีขังให้ปูไอ้ถ้วยกอดขังให้เพียมนุปูประปรก็ประหยับรถหมกช่วยมายาปีกาจะระบายกอระบายตาโนเพียมนุอาตาก็สันลอบให้มายาก็เนยตายสำลังมือเตยขังมกเคยสตรีขโมยได้พอเจนปีขนมตักนุกุมปงตายสำลังหมกการปูเกอย่างกวยคลายครั้งน่ะบัตรมกอาตาก็ดังครูลางหมกเว้นก็ลือกรมระบายปูเกท่าหนึ่งเอาบองปรระบายมายาหนึ่งมายาจูนเนียงเอาตลบเตยเตยเว้นกรอนแต่ลือแบบนี้เนียงก็หาโดยเจียบังหาการะโดยจีเริงมอมธรรมดานึ่งปรับท้าเตยตายบนต่อเตยหมกเตี้ยเนียงเหมือนไอ้นูเต้เป็นแต่ทวนดำนาลางเตยขังเลือบานมวยสันตุเตี้ยกรุบขณีเกิดสราบแต่ลือสำเร็จโดยจีมินขมิ้นใส่จุ่มตรงมันเนี่ยกำปงแต่รถการไปนุจุ่มวิญปูเก้ใต้สำเร็จนุคือลือกับปัจจิกวยคลายครั้งน่ะให้ก็บนต่อบนเลยสำเร็จมาดองให้มาดองเตี้ยรถการไปจุ่มวิญปูเก้ให้กรุบขณีก็จับประดามภัยคลายครั้งน่ะใต้ก็ปุ่มเมนเอาไว้การล้างนูเต้ก็น้อมขณีจียิ้มดาล้างเตยขังเลือบนต่อเตี้ยแต่เพียมนุ่มใบยาก็สราบแต่คืนบ่รอจำนำเนี่ยกำปงแต่ชอสำลังหมกกันเนียงแต่ขมิ้นนะบันเคยกลายปีเนียงนูเต้รุ่นเนียงกับจียิ้มทัวปุ่มเคยบ่รอจำนำนุแต่เพียมนุ่มเนียงก็สราบแต่เมนอาการะโดยจีหังตรเจียปีบะตรอมครั้งน่ะให้มันต้องมกรุกเนียก็จับประดามการอาการะมวยนี้โดยเนียแต่มาดองระหดบันมวยสนตุก็ปลายมกเจสเพียบธรรมดาเว้นรุ่ยปูเก้ก็สมราชแท้เตยแต่รกกำแรงสมราสั้นหนึ่งอ้อยปูเก้แต่งใบเนี่ยตลบจ่อเตยกราวเว้นแต่เนไปได้สมราบานเหมือนเตยเพียมนุอาตาก็สราบแต่ประกายโดยเจเตยขโมยโจอันจังเพียมนุก็สราบแต่ปลายสำเร็จอย่างจับประดามซอยบัญชีสำเร็จโดยจีโกนขมิ้นนึกบากพนัยปัวซอยังกวยคล้ายจำนวนมาได้หรือบ่อาตาหนึ่งไอเต้ก็อ้อยประพโนโดยจิรุปองมอนใบเตยจีปอขมิ้นยังจำลายครั้งน่ะจำนวนอาตาก็สราบแต่จับประดามในใยแท้ยื้งเหมือนจ้องไอขมิ้นสริมันเนี่ยนี้โจหมกกันดำบอลนี้ชี้กันไหลหรือบ่ปูยื้งเหมือนต่อเตียดนูเต้ชับนมเลี้ยงจ่าเจนปิตีนี่เตยให้รูปเพียวก็บังหันคืนกำปงแต่เมียนวิญญาณขโมยสตรีจำนำเนี่ยกำปงตายสำลังหมกกันปูเก๋ปีขนมเปรย์โมบ้านมันเตยอาตาก็สราบแต่ปลายพนัยเตยจีปอกระหอมเนื้อในใยแท้เลี้ยงเหมือนจ้องเตยเตียเวนนูเต้เลี้ยงเตยแต่ล้างแต่ดอกคังเลือตามบ่มน้องระบเลี้ยงไอ้บ้านรุ่ยก็ปัญญาล้างเตยมันในไอ้มันจำเนี่ยนาแตงอ้อจำนายปูเก๋ก็เจียเยี่ยมล้างแต่ตามเลี้ยงนึ่งระวลตายประกายเคลียปีเรื่องท้าเตยตลบเตยเตียเวนหรือก็เตยมกบรรทอเตี้ยก็ทั่วไอ้บาดดานระบเลี้ยงก่อนน้องเคลียเพยนึ่งปัญญารถล้างเตยตามรกเลี้ยงระหดมายาก็สราบแต่จับดามตัวอารมณ์จำไล่ให้เลี้ยงกับบานมือเคยสตรีจำนักได้สำลังมากันปูเก๋ปีขนมเปรย์นุกำปงแต่ชอมือหนึ่งสำลังมกเตียงอาการะดูเจียจ้องบังหันสัญญาไว้มวยแต่มือเตยคือปัจจิกวยคลายครั้งน่ะรุ่ยปูเก๋ก็ปัญญารถเตยมกบรรทอเตี้ยระหดแต่ดอเคยอาตากำปงแต่งกวยมันในไอเนื้อขังมกรุ่ยมายาก็โจเตยมือเลี้ยงก็เคยทาเลี้ยงกำปงแต่ดังสมาร์ได้ทอมบดานึ่งปรับมายาแท้เลี้ยงจองลังเตยเลือพนมนุอ้อยดอลกำปูลเฉียมวยหนังมายาดำใบบังเกิดอนุสาวรีย์เฉียมวยเนี้ยเนื้อตีนี่ทาเลี้ยงหนังเตยแต่ทัวอ้อยบ้านรุ่ยมายาก็ยุ่มเอาอาตาเนื้อตีนูเตยรุ่ยปูเก้ก็สำหรับจัดท่าหนังบรรทอดำนาล้างเตยดอลกำปูพนมนุตามบ่มน้องระบปูเก้ระหดปูเก้ก็ทัวดำนาอ้อระยะเปจีจานมองบรรทอเตี้ยก็อาจทัวดำนาเตยดอลขังเลือพนมนุบานสำรับก็เรียบจอมบ่ต้องเนื้อตีนูเตยไปได้กำปงแต่บ่ต้องรุ่ยร้อนอาตากำปงแต่ในยัยจิมวยหนังมายาซอกเนียงก็สำหรับได้บ่งให้อาการะโดยจิตเตยวิญญาณโจสันทันมาดองเตี้ยให้ทัวไอกรุบนี้จับประดามจลาจอลบรรทอเตี้ยให้รุ่ยกรุบนี้ก็เลือกเนียงโจติดขนมตองสั้นนึ่งนอมนี้แต่สไวร็อกเนี่ยได้บ่ต้องในเลือพนมนี้เซนเตี้ยได้ประหายจีอาจหนึ่งจุยปูเก้บ้านระหดคืนกรอมเนี่ยบ่ต้องได้เมียนเวกันดานมวยกรอมรุ่ยปูเก้ก็โจเตยรกจำนวนปีปูเก้แต่ปูเก้ก็สลับใจในยัยสำได้มันก็รูปแต่ดอมมันแพ้ใส่ระบบปูเก้ได้กำปงแต่จูปัญหาโนก็บังกอจำลวจมวยนี้มวยปรางหนึ่งตีนูเตยรุ่ยบรอจำนำมันเนี่ยเตี้ยได้ในขนมกรมนุก็บานสไลแต่การปูเก้ท่าตีนี้ปุ่มแมนเจียกันไหลได้เตยชุกประกายเนียนูเต้เตยตายกรุ๊ปหนึ่งเอาดำไลเนียยังในตีนี้เตยแต่เจจุยยกอาซาเนียรุ่ยกอดก่อนน้อมปุกเขมงเตยการตีตังระบบปูเก้ดำใบเอากอดอาช่วยบ้านไปได้แต่ดอลตองระบบปูเก้ได้ด่าอาตาเนื้อขังขนมนุก็สลับแต่คืนท่าเนียงกำปงแต่โฮเชียมหรือเดยจังโมขังไกรยังจรันครั้งน่ะให้มายาก็กระตายปียุมอันนัดมัดแพระบอกเก้ให้บรอจำนานุก็จับดามทัวปิธีโซทอดำใบจุยสังกรุอาตาเจนปี
ពីវិញ្ញាណបិសាចនោះរហូតធ្វើឲ្យនាងប្រកាន់ពេញនឹងតែម្ដងនិងចាប់ផ្ដើមបើកភ្នែកពណ៌ក្រហមស្រែកត្រហឹងយ៉ាងគួរឲ្យខ្លាចខ្លាំងណាស់រហូតដល់វិញ្ញាណបិសាចនោះក៏ស្ងប់ស្ងាត់ទៅវិញចំណែកម្ដាយរបស់អាតាកំពុងតែថ្វាយបង្គំនៅឯផ្ទះតែគាត់បែរទៅជាស្រាប់តែមានអារម្មណ៍ថាដូចជាមានអ្វីមួយកំពុងតែដើរលើពីដាននិងបង្ហាញខ្លួននៅទីនេះនៅទីនោះធ្វើឲ្យគាត់ស្រពេចស្រពិលខ្លាំងណាស់មិនដឹងថាជាអ្វីឲ្យប្រកាសក៏យករឿងនេះទៅប្រាប់ប្តីរបស់គាត់ដែលកំពុងតែនៅក្នុងបន្ទប់សម្ងាត់របស់គាត់តែប្តីរបស់គាត់ហាក់ដូចជាមិនខ្វាយខ្វល់ពីរឿងដែលគាត់ប្រាប់នោះទេតែមើលទៅដូចជាកំពុងតែមានអាថ៌កំបាំងអ្វីមួយលាក់ជាមួយនឹងប្រពន្ធរបស់គាត់អញ្ចឹងចំណែកបរិះចំណាស់នោះនៅពេលដែលជួយពួកគេរួចក៏លាពួកគេទៅកាន់តង់របស់គាត់វិញបន្ទាប់ពីអស់បញ្ហាពួកគេក៏សម្រេចចិត្តចូលគេងតែចំណែកម៉ាយ៉ាកំពុងតែគេងនៅជិតអាតាស្រាប់តែអាតាក៏ក្រោកឡើងមកយ៉ាងចម្លែកនិងប្រែទៅជារូបរាងខ្មោចស្រីម្នាក់និងបានងាកទៅនិយាយជាមួយនឹងម៉ាយ៉ាថាពួកឯងត្រូវតែឆាប់យកក្មេងស្រីម្នាក់នេះចាក់ចេញពីទីនេះទៅចេញទៅធ្វើឲ្យនាងក៏បានភ្ញាក់ពីគេងដោយតាមពិតមុននេះវាគ្រាន់តែជាការយល់សុបិនតែប៉ុណ្ណោះតែនាងក៏មើលទៅកាន់អាតាដែលគេងនោះក៏ស្រាប់តែបាត់នាងចេញពីតង់បាត់ទៅហើយក៏ប្រញាប់ចេញទៅខាងក្រៅតាមស្វែងរកពេលដែលនាងកំពុងតែដើរស្វែងរកអាតាតែម្នាក់ឯងក៏ស្រាប់តែប្រទះឃើញថានាងកំពុងតែអង្គុយនៅក្នុងវាលស្មៅបញ្ចេញសំឡេងយ៉ាងគួរឲ្យខ្លាចតែនាងក៏នៅតែដើរចូលទៅរកហើយក៏សួរនាងថាតើឯងមកទីនេះធ្វើអ្វីអាតារួចនាងក៏ងាកមកនិយាយថាខ្ញុំកំពុងតែនិយាយលេងជាមួយនឹងមិត្តរបស់ខ្ញុំនៅទីនេះទាំងបង្ហាញទឹកមុខគឺពិតជាគួរឲ្យខ្លាចខ្លាំងណាស់ព្រាមនោះម៉ាយ៉ានិយាយថាអាតាឯងដឹងខ្លួនឡើងតែនាងបែរទៅជាងាកមកម្ដងទៀតក៏ប្រែទៅជាភ្នែកពណ៌ក្រហមនិងនិយាយថាក្មេងស្រីនេះគឺលែងជាអាតាបន្តទៀតហើយរាងកាយរបស់នាងគឺជារបស់យើងរួចក៏ចាប់ផ្ដើមលេចរូបរាងខ្មោចដែលមានរូបរាងស្គមភ្នែកពណ៌ក្រហមមួយនោះកំពុងតែចេញមកអោបពីក្រោយអាតាសម្លឹងមកកាន់ម៉ាយ៉ាទាំងអាការៈគួរឲ្យព្រឺសម្បុរខ្លាំងណាស់បានបន្តិចនាងក៏ស្រាប់តែដឹងខ្លួនត្រឡប់មកវិញហើយម៉ាយ៉ាក៏ប្រញាប់អូសដៃអាតាដើម្បីចូលទៅគេងក្នុងតង់វិញបន្ទាប់រភាពក៏កាន់មកពេលព្រឹកស្អែកគ្រប់គ្នាក៏ដឹងខ្លួនពីគេហើយពួកប្រុសក៏ចាប់ផ្ដើមចាប់អារម្មណ៍ថាពុំឃើញក្រុមមនុស្សដែលបោះតង់នៅក្បែរពួកគេកាលពីយប់មិញនិងបានជួយពួកគេផងដែរនោះបានបាត់ស្រមោលចេញពីទីនោះដោយពុំមានបានបន្សល់ទុកអ្វីទាំងអស់សូម្បីតែស្នាមបង្កាត់ភ្លើងកាលពីយប់មិញក៏ពុំឃើញដែរវាហាក់ដូចជាចម្លែកខ្លាំងណាស់ចំណែកអាតាក៏ស្រាប់តែដើរទៅកាន់ទីតាំងមួយនៅក្បែរនោះឈរនៅជិតដុំថ្មមួយនិយាយប្រាប់ទៅកាន់ម៉ាយ៉ាថាខ្ញុំសង្ឃឹមថាឯងនឹងមកទីនេះម្ដងទៀតនៅថ្ងៃណាមួយហើយនឹងយកខ្ញុំទៅវិញផងវាហាក់ដូចជាពាក្យចម្លែកខ្លាំងណាស់ដែលសុកនាងនិយាយបែបនេះបន្ទាប់មកពួកគេក៏រៀបចំតង់រួចរាល់ក៏ធ្វើដំណើរចុះត្រឡប់ទៅវិញតែអាតាក៏នៅតែនិយាយពាក្យចម្លែកដដែលដោយនិយាយថាសង្ឃឹមថាថ្ងៃណាមួយឯងនឹងមកទីនេះម្ដងទៀតនឹងយកខ្ញុំត្រឡប់ទៅវិញធ្វើឲ្យម៉ាយ៉ាគឺពិតជាឆ្ងល់នឹងពាក្យចម្លែករបស់អាតាខ្លាំងណាស់រហូតពួកគេក៏បានចុះពីលើភ្នំរហូតបន្តឡើងទៅលើឡានជិះត្រឡប់មកវិញរហូតទៅដល់ផ្ទះនៅពេលយប់ហើយម៉ាយ៉ានិងបងប្រុសរបស់គេក៏បានជូនអាតាទៅដល់ផ្ទះរបស់នាងវិញតែមើលទៅសភាពរបស់នាងអាតាហាក់ដូចជាមិនប្រក្រតីដូចជាកំពុងតែនៅមានវិញ្ញាណសន្តិដ្ឋនៅក្នុងរាងកាយរបស់នាងនៅឡើយនោះទេចំណែកនៅផ្ទះរបស់ម៉ាយ៉ាក៏ឃើញថាលោកយាយរបស់នាងកំពុងតែចេញពីបន្ទប់របស់គាត់ដោយសារតែឮសំឡេងចាក់ទឹកព្រោះគិតថាប្រហែលជាចៅរបស់គាត់បានត្រឡប់មកផ្ទះវិញហើយក៏ចេញទៅមើលក៏ឃើញថាចៅរបស់គាត់កំពុងតែចាក់ទឹកលាងដៃលាងជើងពិតមែនក៏ដើរចេញមកខាងមុខវិញក៏ស្រាប់តែឃើញម្ដាយរបស់ក្មេងៗកំពុងតែទន្ទឹងរង់ចាំផ្លូវពួកគេរួចគាត់ក៏ដើរទៅប្រាប់ថាឯងនៅចាំមើលអីទៀតកូនរបស់ឯងកំពុងតែនៅខាងក្រោយលាងដៃលាងជើងទៅហើយរួចគាត់ថាគាត់នៅចាំនៅទីនេះយូរណាស់មកហើយមិនឃើញពួកគេដើរចូលមកនោះទេរួចគាត់ក៏សាកដើរទៅមើលពួកក្មេងៗនៅខាងក្រោយក៏ពិតជាបានឃើញពួកគេកំពុងតែលាងដៃលាងជើងពិតមែនហើយក៏បំរុងនឹងដើរទៅបន្ទប់របស់គាត់វិញក៏ស្រាប់តែភ្លាមនោះក៏ឮសំឡេងគោះទ្វារនៅខាងមុខគាត់ក៏ដើរទៅបើកទ្វារក៏ស្រាប់តែឃើញកូនប្រុសស្រីរបស់គាត់ទាំងពីរទើបតែមកដល់នោះទេធ្វើឲ្យគាត់គឺពិតជាភ្ញាក់ផ្អើលខ្លាំងណាស់តែដោយសារតែពួកគេបានត្រឡប់មកពីផ្លូវឆ្ងាយអស់កម្លាំងមិនបានចាប់អារម្មណ៍នឹងសម្ដីម្ដាយរបស់ពួកគេនោះទេក៏ចូលបន្ទប់សម្រាប់អស់ទៅបន្ទាប់មកម៉ាយ៉ាកំពុងតែគេងសម្រាប់នៅក្នុងបន្ទប់ក៏ស្រាប់តែម្ដាយរបស់គេបានចូលទៅបន្ទប់របស់គេនិងប្រាប់ដំណឹងថាអាតាកំពុងតែកើតរឿងចម្លែកហាក់ដូចជាមានវិញ្ញាណសន្តិដ្ឋនិងចេះតែស្រែកយំរហូតឬពួកគេក៏ប្រញាប់រត់ទៅមើលក៏ឃើញថានាងកំពុងតែបើកភ្នែកពណ៌ក្រហមនិងបង្ហាញកាយវិការយ៉ាងគួរឲ្យខ្លាចខ្លាំងណាស់ដូចជាត្រូវវិញ្ញាណខ្មោចបិសាចសន្តិដ្ឋអញ្ចឹងហើយក៏មានលោកអាចារ្យម្នាក់កំពុងតែព្យាយាមជួយនាងនៅទីនោះផងដែរតែក្នុងពេលនោះនាងក៏ស្រាប់តែយកដៃទៅដាក់ចូលក្នុងមាត់ហើយក៏បន្តខំក្រចករបស់ខ្លួនឯងរហូតដល់របួសគ្រប់ម្រាមយ៉ាងខ្លាំងហើយឪពុករបស់នាងមើលទៅសភាពដូចជាមិនសូវស្រួលនោះទេក៏ប្រញាប់នាំនាងទៅមន្ទីរពេទ្យដើម្បីព្យាបាលពេលទៅដល់មន្ទីរពេទ្យឪពុក
របស់អាតាក៏ស្រែកស្ដីឲ្យបងប្អូនពួកគេទាំងពីរនាក់ថាជាអ្នកនាំកូនរបស់គាត់ទៅជួបបញ្ហាបើសិនជាកូនរបស់គាត់មានរឿងអ្វីកើតឡើងគាត់នឹងប្តឹងប៉ូលីសហើយក្រោយពីអាតាបានស្រួលខ្លួនបន្តិចម៉ាយ៉ាក៏បានចូលទៅសួរសុខទុក្ខនាងនិងនិយាយលើកកម្លាំងចិត្តនិងសង្ឃឹមថានាងនឹងអាចគេចផុតអំពីបញ្ហាមួយនេះបានឬពួកគេក៏យំអោបគ្នានៅទីនោះទៅក្រោយមកពេលដែលម្ដាយរបស់អាតាក៏បានមកពីខាងក្រៅសម្ដៅទៅបន្ទប់កូនស្រីរបស់គាត់សម្រាប់ព្យាបាលក៏ស្រាប់តែឃើញមានបរិសម្នាក់ដើរចេញពីបន្ទប់នោះដោយគាត់មិនស្គាល់អត្តសញ្ញាណនោះទេសូម្បីតែគាត់សួរក៏គេពុំព្រមឆ្លើយនោះដែរពេលដែលឃើញគាត់ក៏ប្រញាប់គេចខ្លួនចេញពីទីនោះបាត់ទៅក្រោយមកពេលយប់អាតាកំពុងតែគេងសម្រាកលើក្រែពេទ្យនោះក៏ស្រាប់តែសម្លឹងឃើញនៅកាញបន្ទប់ឃើញមានបិសាចដែលគេតែងតែឃើញនឹងតាមនាងកន្លងមកនោះកំពុងតែឈរនៅក្បែរនោះយ៉ាងគួរឲ្យខ្លាចបន្ទាប់មកក៏ស្រាប់តែចាប់ផ្ដើមវាឡើងទៅលើខ្លួនរបស់នាងធ្វើឲ្យនាងស្រែកពេញនឹងតែម្ដងនិងចាប់ផ្ដើមមានឈាមចេញពីត្រចៀកនិងច្របល់របស់នាងជាច្រើនបន្ទាប់មកថ្ងៃស្អែកបន្ទាប់ពីចេញពីរៀនម៉ាយ៉ាក៏ទៅមើលអាតានៅមន្ទីរពេទ្យនិងព្យាយាមមើលថែនាងតាមអ្វីដែលអាចធ្វើទៅបានតែមើលទៅសភាពរបស់អាតាហាក់ដូចជាទ្រុឌទ្រោមនិងកាន់តែជ្រុះសក់ច្រើនទៅខ្លាំងណាស់ចំណែកម្ដាយរបស់អាតាកំពុងតែធ្វើដំណើរពីផ្ទះទៅកាន់មន្ទីរពេទ្យដើម្បីទៅមើលថែកូនស្រីពេលដែលរៀបចូលទៅមន្ទីរពេទ្យក៏ស្រាប់តែឃើញបរិសចម្លែកកាលពីថ្ងៃមិញក៏កំពុងតែដើរចេញពីមន្ទីរពេទ្យនោះម្ដងទៀតហើយតែបានមួយប្រពេចភ្នែកក៏ស្រាប់តែបាត់បរិសម្នាក់នោះចេញពីទីនោះយ៉ាងចម្លែកខ្លាំងណាស់បន្តរូបភាពក៏កាត់មកក្រុមមិត្តភ័ក្តិដែលទៅឡើងភ្នំជាមួយគ្នាលើកមុននោះក៏បានមកសួរសុខទុក្ខអាតាជុំគ្នានៅមន្ទីរពេទ្យតែពេលនោះនាងក៏នៅតែមើលឃើញបិសាចចម្លែកនោះកំពុងតែឈរនៅកែងបន្ទប់ក្នុងបន្ទប់សម្រាករបស់នាងនោះរហូតបន្តរូបភាពក៏កាត់មកពេលយប់ម៉ាយ៉ាកំពុងតែនៅផ្ទះក៏ស្រាប់តែឮសំឡេងគូទ្វារក៏ដើរចេញទៅបើកមើលក៏ស្រាប់តែឃើញអាតាកំពុងតែឈរនៅខាងមុខផ្ទះរបស់នាងយ៉ាងចម្លែករួចនាងក៏សួរថាតើឯងចេញពីមន្ទីរពេទ្យតាំងពីពេលណាម្ដេចក៏ខ្ញុំមិនដឹងរួចនាងក៏ឆ្លើយថានាងបានធូរស្បើយហើយអាចចេញពីមន្ទីរពេទ្យបានហើយទើបខ្ញុំប្រញាប់មកជួបឯងឬពួកគេក៏អោបគ្នាទាំងសប្បាយចិត្តនៅខាងមុខផ្ទះនោះទៅហើយអាតាក៏ញញឹមបិទមាត់មិនចិត្តនោះទេរួចនាងក៏ថាចាំពេលក្រោយចាំពួកយើងជួបគ្នាទៀតនៅពេលនេះគឺយប់ហើយរួចក៏ដើរលាម៉ាយ៉ាត្រឡប់ទៅផ្ទះវិញតែនៅពេលដែលម៉ាយ៉ាចូលគេងក៏ស្រាប់តែឮបងប្រុសរបស់នាងបានគូទ្វារនិងប្រាប់ដំណឹងថាម៉ាយ៉ានាងផុតដង្ហើមនៅមន្ទីរពេទ្យទៅហើយតែនាងពុំព្រមជឿនោះទេទាំងដែលមុននេះអាតាបានមកលេខនាងដល់មុខផ្ទះតែម្ដងព្រោះតែទើបតែចេញពីមន្ទីរពេទ្យហើយនៅពេលដែលឮដំណឹងបែបនេះធ្វើនាងគឺពិតជារន្ធត់ចិត្តខ្លាំងណាស់ក៏គិតត្រឡប់ទៅវិញប្រហែលជាមុននេះគ្រាន់តែវិញ្ញាណរបស់អាតាមកលៀននាងជាលើកចុងក្រោយនោះទេក៏កាន់តែធ្វើនាងគឺពិតជារន្ធត់និងស្រណោះអាតាខ្លាំងណាស់បន្ទាប់ពីពិធីបុណ្យសពរបស់អាតារួចរាល់ម៉ាយ៉ាគឺពិតជាខូចចិត្តខ្លាំងណាស់ព្រោះពុំអាចទទួលយករឿងរ៉ាវដែលបាត់បង់មិត្តភ័ក្តិជាទីស្រឡាញ់របស់នាងនោះទេចំណែកម្ដាយរបស់អាតាក៏ចាប់ផ្ដើមសង្ស័យប្តីរបស់គាត់ដែលតែងតែលួចធ្វើរឿងចម្លែកតែម្នាក់ឯងនៅក្នុងបន្ទប់សម្ងាត់នោះក៏ព្យាយាមទម្លុះចូលទៅក៏បានឃើញប្តីរបស់គាត់បានរៀបចំពិធីមន្តអាគមខ្មែរមួយនៅក្នុងបន្ទប់នោះរួចប្តីរបស់គាត់ក៏រៀបរាប់ការពិតថាតាមពិតអ្វីដែលអូនឃើញចម្លែកទាំងអស់នោះកាលពីពេលកន្លងមកគឺជាមន្តអាគមខ្មៅរបស់ដៃគូរកស៊ីប្រកួតប្រជែងនឹងបងដែលដំបូងបងគឺជាអ្នកធ្វើមន្តអាគមខ្មៅដើម្បីប្រជែងរកស៊ីឲ្យឈ្នះគេតែពុំនឹកស្មានថាពេលក្រោយមកគេក៏បានធ្វើមន្តអាគមខ្មៅត្រឡប់មកគ្រួសាររបស់យើងវិញហើយថ្ងៃដែលអាតាបានទៅលេងភ្នំនោះបងក៏បានឲ្យគេយករបស់មន្តអាគមទៅបោះចោលនៅក្នុងព្រៃដើម្បីធ្វើពិធីយកឈ្នះដៃគូរបស់បងតែពុំនឹកស្មានថាមន្តអាគមព្រាយបិសាចទាំងអស់នោះក៏បានចូលសន្ធិដ្ឋនាងនឹងធ្វើបាបកូនស្រីរបស់យើងរហូតដល់ស្លាប់បែបនេះដែរតាមពិតកូនស្រីរបស់យើងត្រូវបានមន្តអាគមវាយប្រហារពីដៃគូរកស៊ីរបស់បងតាំងពីពេលមិនទាន់ឡើងភ្នំឯណោះហើយពេលនោះម្ដាយរបស់អាតាគឺពិតជាខឹងប្តីរបស់គាត់ខ្លាំងណាស់ដោយសារតែចង់រកស៊ីឈ្នះគេបែរទៅជាធ្វើមន្តអាគមដាក់គ្នាទៅវិញទៅមករហូតដល់មានបញ្ហាធំបែបនេះចំណែកម៉ាយ៉ានិងក្រុមឡើងភ្នំរបស់គេលើកមុននោះក៏បានទៅឡើងភ្នំនោះម្ដងទៀតនៅពេលក្រោយទៅតាមសន្យាជាមួយនឹងអាតាថានឹងនាំអាតាចុះពីលើភ្នំនោះវិញនៅពេលដែលនាងទៅដល់ក៏ស្រាប់តែឃើញអាតាកំពុងតែនៅលើភ្នំនោះពិតមែនរួចពួកគេក៏បានដឹកដៃគ្នាចុះពីលើភ្នំនោះត្រឡប់មកវិញហើយប្រហែលជាវិញ្ញាណរបស់អាតាវិលវល់នៅទីនោះតាំងពីពេលពួកគេឡើងទៅលើភ្នំនោះហើយមានបិសាចសន្ធិដ្ឋនាងនៅលើភ្នំនោះមកម្ល៉េះទៅធ្វើឲ្យពេលនោះនាងចេះតែនិយាយឃ្លាថាបើសិនជានាងត្រឡប់មកទីនេះម្ដងទៀតសូមនាំវិញ្ញាណរបស់នាងត្រឡប់ទៅវិញផងហើយសាច់រឿងរបស់យើងក៏ត្រូវបានបញ្ចប់ត្រឹមនេះក៏សូមអរគុណប្រិយមិត្តទាំងអស់គ្នាដែលតាមដានសាច់រឿងសម្រាប់នេះតាំងពីដើមរហូតដល់ចប់ជាចុងក្រោយសូមជូនពរអ្នកទាំងអស់គ្នាសុខភាពល្អសំណាងល្អជួបគ្នានៅវីដេអូក្រោយជម្រាបលា admin ស្រឡាញ់ប្រិយមិត្តទាំងអស់គ្នា